từ svay rô bịa tha select nè đó ní từ rô bịa tha select hai nè đó nghe ôm một rô bịa tha color rank một đôi chữ ní cứ nè đó nghe cái line select khang lơ nắng nè đó nghe chụp bịa tha sạch đố hai cái line tầm hôm nắng nè đó nghe ai sẽ tam chung của bạn rồi còn nè đó nghe ai mình thôi còn mình time piêu vậy được trong bàn bằng hai những của bạn này và mình top bạn bên đi rồi hai nè đó nghe mà mơ được này khang cáo lại là sự sẽ này đọc ní video ní cứ khi trong bằng hai pi ca cắt với caron này hạn tệ khá nâng tra đã nhận đọc ní ai dọc tới vừa chỉ lịch rồi tập bá rồi còn kích sinh giao vài mùi xem đã nhận đọc ní chậm mạch còn cả chỗ hạn tệ khá rồi còn vài tra sắp nó không computer mình chậm mạch ở dương ở một vài tra rồi còn sinh viên ở khang cara nữa thế cứ dương miền ở pi biết tầm bốn cứ nhận đọc ní cho nó không cầm thi Microsoft Word và mình to pi nhận đọc ní cho nó không Microsoft Word hái nhận đọc ní tờ đồรูปភាពដែលអ្នកទាំងអស់គ្នាចង់កាត់ background គឺរូបភាពហត្ថលេខានេះជួយពាក្យថា insert ឬហើយអ្នកទាំងអស់គ្នាទៅរករូបភាពបាទនេះខ្ញុំឃើញហើយឃើញបាទហ្នឹងហើយយើងដើម្បីទៅកាត់ background វាបានអ្នកទាំងអស់គ្នាជួយចូលនៅពាក្យថា remove background បន្ទាប់មកអ្នកទាំងអស់គ្នាចុចទៅលើពាក្យសញ្ញាបូកហ្នឹងអ្នកទាំងអស់គ្នាទៅបូកទៅលើហត្ថលេខារបស់អ្នកទាំងអស់គ្នាហើយអ្នកនរគ្នាទឹកដកនៅកន្លែងដែលមិនមែនជាហត្ថលេខាឬក៏กระดาษដែលជាប់ជាមួយនឹងហត្ថលេខាហ្នឹងអ្នកនរគ្នាទឹកដកវាទៅអ្នកនេះជួយសញ្ញាដកហ្នឹងអ្នកនេះដកអ្នកនរគ្នាគ្រាន់តែគូសទៅលើកន្លែងដែលមិនមែនជាហត្ថលេខាពេលនោះវានឹងបង្ហាញតែហត្ថលេខាឲ្យយើងទេតទៅពីអ្នកទាំងអស់គ្នាគូសរួចរាល់ហើយអ្នកទាំងអស់គ្នានឹងឃើញបែបនេះប៉ុន្តែវាមិនស្អាតនោះទេអ្នកទាំងអស់គ្នាឃើញហើយថាវាមាននៅជាប់នៅ background នៅខាងក្រៅពីរៀងបតាអញ្ចឹងវាមិនស្អាតទេចំណុចបន្ទាប់គឺខ្ញុំចង់បង្ហាញពីរបៀបកាត់ background នៅក្នុងកម្មវិធី Adobe Photoshop អ្នកគ្នាចុចចូលនៅកម្មវិធី Adobe Photoshop មកដល់ចំណុចនេះគឺអ្នកទាំងអស់គ្នាទៅរកពាក្យថា Openរូបថតហត្ថលេខាដែលយើងបានថតហើយបានផ្ញើចូលកុំព្យូទ័រមិញហ្នឹងនេះឃើញហើយអ្នកគ្នាចុចលើវាមកចាំបន្តិចបាទមកដល់ចំណុចនេះអ្នកទាំងអស់គ្នាទៅស្វែងរកពាក្យថាselect អ្នកទាំងអស់គ្នាទៅរកពាក្យថា select ហើយអ្នកទាំងអស់គ្នាអូសមករកពាក្យថា color rank មកដល់ចំណុចនេះគឺអ្នកទាំងអស់គ្នាកន្លែង select ខាងលើហ្នឹងអ្នកទាំងអស់គ្នាចុចពាក្យថា shadowហើយកន្លែងទំហំហ្នឹងអ្នកទាំងអស់គ្នាអាចសេរីតាមខ្ញុំក៏បានឬក៏អ្នកទាំងអស់គ្នាអាចបន្ថយក៏បន្ថែមពីអ្វីដែលខ្ញុំបានបង្ហាញហ្នឹងក៏បានដែរបាទបន្ទាប់ពីបានបែបនេះរួចហើយអ្នកទាំងអស់គ្នាមកមើលនៅផ្នែកខាងក្រោមកន្លែងដែលខ្ញុំកំពុងចង្អុលហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចលើវាមួយមកដើម្បីបិទនៅ background ខាងក្រោយបាទយើងបានបែបហ្នឹងបន្ទាប់ពីអ្នកទាំងអស់គ្នាបានកាត់ background រួចរាល់អស់ហើយអ្នកទាំងអស់គ្នាចុចទៅលើពាក្យថា file បន្ទាប់មកអ្នកទាំងអស់គ្នាទៅរកពាក្យថា import ហើយទៅរកពាក្យថា import as បាទអូខេមកដល់កន្លែងនេះគឺជាចំណុចសំខាន់មួយដែរអ្នកទាំងអស់គ្នាកន្លែង format ហ្នឹងអ្នកទាំងអស់គ្នាកុំភ្លេចចុចទៅលើពាក្យថា png បើអ្នកទាំងអស់គ្នាអត់ចុចទៅលើពាក្យ png នោះទេវានឹងអត់កាត់ background ឲ្យយើងនោះទេអ្នកគ្នាចុចទៅលើពាក្យ png នោះមកបន្ទាប់មកអ្នកទាំងអស់គ្នាទៅចុចពាក្យថា import ទៅជាការស្រេចមកដល់ចំណុចហ្នឹងគឺវាបង្ហាញពី folder ដែលយើងចង់រក្សាទុកនៅរូបភាពដែលយើងបានកាត់ background ហ្នឹងដាក់កន្លែងណាដែលអ្នកទាំងអស់គ្នាងាយស្រួលក្នុងការស្វែងរកដើម្បីយកទៅប្រើប្រាស់នៅពេលក្រោយបន្ទាប់ពីយើងធ្វើរួចរាល់ហើយយើងទៅមើលរូបភាពដែលយើងបានកាត់ background មិញហ្នឹងតើវាកាត់បានស្អាតដូចដែលយើងបានកាត់អត់បាទគឺបានបែបហ្នឹងគឺអ្នកទាំងអស់គ្នាឃើញហើយឃើញតែហត្ថលេខានោះទេអត់មានផ្ទាំង background នោះទេដើម្បីកាន់តែច្បាស់និងក៏ថាយើងអាចកាត់ background ស្អាតឬក៏មិនស្អាតយើងទៅមើលនៅក្នុងកម្មវិធី Microsoft Word បាទនេះគឺជារូបភាពដែលយើងបានកាត់នៅក្នុងកម្មវិធី Microsoft Word យើងទៅយករូបភាពដែលយើងកាត់នៅក្នុងកម្មវិធី Adobe Photoshop យើងទៅរកវានេះអ្នកនរគ្នា
នេះឯងឃើញទេវាស្អាតជាងយើងកាត់នៅក្នុងកម្មវិធីMicrosoft Word ព្រោះអីវាកាត់បានស្អាតជាងវាអត់មានជាប់ background នោះទេអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចយកទៅធ្វើជាហត្ថលេខានៅក្នុងលិខិតកិច្ចសន្យាផ្សេងៗដែលអ្នកទាំងអស់គ្នាចាំបាច់ប្រើហត្ថលេខាមិនចាំបាច់នៅក្នុងការចុះហត្ថលេខានៅខាងក្រៅដោយផ្ទាល់អញ្ចឹងណាងាយស្រួលនិងក៏កាត់បន្ថយពេលវេលាអ្នកទាំងអស់គ្នាដែរឧទាហរណ៍ថាមានឯកសារច្រើនអីចឹងទៅបាទយើងបានបាត់ហ្នឹងគឺស្អាតអ្នកទាំងអស់គ្នាអត់មានជាប់ background នោះទេអូខេវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាបើមានចម្ងល់ឬក៏ចំណុចខ្វះខាតនៅកន្លែងណាមួយអ្នកទាំងអស់គ្នាអាច comment ឬក៏សួរមកខ្ញុំបានអរគុណសម្រាប់ការទស្សនា